បទឥន្ទ្រជិតសូត្របែបបទឥន្ទ្រជិតថ្ងៃរះជាងពុនលឺផ្ដើមបំភ្លឺលោកនិងសាជាថ្មីសពសัตว์លើផែនដីភ្ញាក់ខ្មៀតខ្មៃចេញស្វែងរកអាហារចាប់ចេបទុំចុងចាផាលសัตว์ស្វាលូតតោងទៅមេឃស្វាយកងកែបសើចខាងកាយក្បែរប្រឡាយលបមើលធ្វើភ្នែកស្លឹង